បាទអញ្ចឹងគឺយើងបានយក timer ទៅបូកជាមួយនឹង tham ដដែលទៅ tham រៀងរាល់ការអនុវត្តរបស់ function update ជួនបសិនបើយើងធ្វើផ្ទុយពីនឹងវិញធ្វើផ្ទុយពីនឹងមានន័យថាយើងអត់យកទៅបូកទេយើងយកទៅដកវិញយើងក៏អាចសាក់ល្បងកំណត់ ppm វេលាឬមួយក៏ហៅថាការកំណត់ tham counter នេះទៅជារយៈពេលចាក់លក្ខណៈមួយឧទាហរណ៍ថា5 second ហើយយើងយកដកវិញបាទអញ្ចឹងមានន័យថា ppm វេលារបស់យើងនឹងខថយក្រោយ bản chất thì hói dương aje đạ tha uh, tham counter bởi dương chấp đảm làng 10 second cái này គឺយើងយល់ដកវិញ mà nhưng chất mình thưa bởi sân chứ dương មាន10 second ហើយយើង run game bởi dương nhưng chẳng táp ពេលវេល a bởi dương lênh màn bình bản ប្រកត់យលែង màn 10 second នឹងយើងអត់ពូវាថយបន្តិចម្ដងបន្តិចម្ដងដល់ការដក delta tham ចេញវិញណាហើយបើយើងកាន់នឹងចង់កាន់នឹងច្បាស់យើងអាចសាក់ save ហើយ run game bởi dương មើល ba នេះគឺជា console lock ដែលយើងបង្ហាញអំពីថាមើលយើង progress ណា current count នេះគឺ progress រហូតដល់4 second វានឹង progress ទៅដល់ទៅតាមរយៈពេលដែលយើងបើក game របស់យើងឥឡូវយើងសាក់ថយវាវិញចឹងដំបូងគឺវាមាន10 second បន្ទាប់មកវានឹងថយបន្តិចម្ដងៗទៅតាមដែលថាមើលយើងរហូតដល់0ហើយក៏អាចទៅជាង0ទៀតពីព្រោះលើកហ្នឹងគឺយើងអត់មានដាក់លក្ខខណ្ឌអីតែថាក្រោម0លែងដកអីទេគឺយើងដករហូតបាទ អូខេឥឡូវយើងទៅ gameplay សាកមើលបាននេះ video នេះដក current count យើងនៅសល់តែ5 second ទៀតទេ4 3 2 1 0បាននេះហើយរហូតដល់អាចទៅជាចំនួនអវិជ្ជមានទៀតបើអញ្ចឹងអ្នកអនគ្រីអាចចាប់បានคล้ายមីនេវសិនជំនីនេះអឺបើមិនជាយើងគិតឲ្យស៊ីជំរឿនបន្តិចមានន័យថាយើងអាចយកអាតម្លៃដកអន្តិញដងដិញដងហ្នឹងយកទៅធ្វើជា progress bar តកតុងជាមួយថាមើលតែ អឺនៅក្នុង gameplay scene របស់យើងបាទ game scene របស់យើងកន្លែងនេះគឺនៅក្នុង canvas បាទ game panel ថាមើបបាននេះបាទថាមើបបានរបស់យើងយើងមានបាទនេះថាមើបបាន script របស់យើងនឹងហើយយើងមាន image បាទនេះ image របស់យើងมันជា filament filament វាมันនេះវាมันថយអញ្ចឹងយើងអាចយកវាឲ្យថយបាទអឺទេទៅទៅកន្លែងនេះគឺយើងតម្លៃពេញរបស់វាគឺមួយអញ្ចឹងយើងត្រូវជិះ convert convert អាតម្លៃ អឺតាមមើលដែលថយអម្បាញ់មិញហ្នឹងទៅជាភាគរយនៃមួយមានន័យថាអឺយើងត្រូវចែកវាជាភាគរយហើយយើងអាសាញចូលមកកាន់ fill amount របស់ email ទៅវានឹងធ្វើឲ្យអឺមានជាភាគរយវាវានឹងកាត់ចេញជាភាគរយធៀបនឹងមួយរួចហើយវានឹងថយតម្លៃតាមហ្នឹងហីបាទពេលដែលយើងដកបន្តិចម្ដងម្ដងវានឹងថយមកតាមហ្នឹងណាអូខេអញ្ចឹងតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យវាធៀបនឹងមួយតំបងយើងត្រូវអឺ convert về tới chi phiec roi đệ thiệp năng 1 sân mình nói thiệt ចន្លោះនឹងគឺពី0ដល់1ហើយវៀផ្ទុយពីរបស់យើងដែលមានបន្តិចឧទាហរណ៍ថាអម្បាញ់មិញយើងតម្លៃរបស់យើងនេះគឺចាប់ពី10ឬក៏9ទៅតែដោយសារវាដកអានេះចេញខ្លះហើយលើកទី1អញ្ចឹងវាចាប់ពី9ទៅអញ្ចឹង9នឹងអឺវាមិនជាភាគរយធៀបនឹង1ទេមែនអត់ព្រោះដោយសារតែ9វាធំជាង1បាត់ហើយ អញ uh, ្ច yep. line... ឹងហើយអ៊ីមេជរបស់យើងធំបំផុតគឺមួយហ្នឹង في លម៉ោណាអញ្ចឹងយើងត្រូវការធ្វើផលធៀបបាទអញ្ចឹងតើយើងធ្វើផលធៀបម៉េចបាទឥឡូវយើងអញ្ចេះយើងនឹង define property ដែលត្រឹមត្រូវមួយចំនួនបាទឧទាហរណ៍ថាយើងដាក់ជា serial array field មួយកាលណាយើងប្រាប់ជា serial array field មានថាយើងចង់ឲ្យវាជញ្ជាំងជា slot ដែរដើម្បី define limit game របស់យើងឧទាហរណ៍ថាអឺឡូវ game របស់យើង limit ប្រហែលសិកាន់ណា float បាទខ្ញុំ define វាជា float អ៊ីចឹងយើងលីមីតវាជា duration ព្រោះអឺមានថារយៈពេលក្នុងមួយសំណួរចុះ duration ព្រោះ answer ចុះអោព្រោះ question ក៏បានដែរបាទមានក្នុងមួយសំណួររយៈពេលប្រហែលអញ្ចឹងខ្ញុំ define វាថា ហើយវា10 second សិនចុះបាទខ្ញុំសសេះវាជាចំនួនទស្សភាពជា float យើងអាចដាក់ចុច0 f អ្នកនរគ្នាសសេះអញ្ចេះក៏បានដែរអត់បញ្ហាអីទេប៉ុន្តែវាមានកលិះវាបន្តិចដែលយើងអាចថាយើងទសេះអញ្ចេះល្អជាងខ្ញុំនឹងវិជ្ជៈនៅពេលក្រោយតែអ្នកនរគ្នាអាចចំណាំអញ្ចឹងសិនទៅលើនឹងគឺចំនួនទស្សភាពគូតែតំលាប់សសេះអាចបានស្អាតគឺមានចុច0ហើយ f នៅកន្ទុយណាបាទបាទក្រោយពីយើងមាន duration per question ហើយ ឥឡូវយើងត្រូវការយកវាមកធ្វើយ៉ាងម៉េចជាមួយនឹង time counter របស់យើងអញ្ចឹងបាទហើយ time counter របស់យើងអម្បាញ់មិញហ្នឹងយើងនិយាយថាវា start ពីតម្លៃ10បាទអញ្ចឹងធាតុពិតវា start ដំងបំផុតគឺស្មើនឹង duration per question នេះដែលជាការកំណត់ពី UI របស់យើងមកណាអញ្ចឹងយើងត្រូវការអាសាញ់ value នេះមកចូល time counter បាទយើងដំងគឺការណា game យើង start ដំង time counter គឺស្មើនឹង duration per question នេះបាទ ឥឡូវដើម្បីអាសាញបានគឺខ្ញុំគិតថាអេស្រៃកន្លែងនេះគឺយើងអត់ធ្វើការ interspace ទេយើងធ្វើការ create function មួយទៀតបាទយើងធ្វើការយក function start មកវិញដើម្បីជាចំណុចចាប់ផ្ដើមនៃការអាសាញ value បាទជួយយើងដាក់ start មកហើយកន្លែងនេះយើងឲ្យ time counter បើយើងស្មើនឹង duration អឹម duration per question បាទកន្លែងនេះគឺយើងមិនបាច់អាសាញ default ទៅ10ក៏បានដែរគឺដោយសារតែអឺ រឿងនេះគឺនឹងត្រូវបានបាទតាមカウンターនឹងត្រូវបានអេនីស ্লাই ដំឡៃនៅក្នុង function state នេះជាមួយនឹងដំឡៃ2 duration per question បាទខ្ញុំបកម្ដងទៀត duration per question នេះគឺយើងដាក់ serial field ដើម្បីអាចមាន slot available នៅក្នុង UI របស់យើងដែលយើងងាយស្រួលក្នុងការកំណត់ដំឡៃនេះម្ដងហើយម្ដងទៀតដើម្បី អ uh, ើឲ្យហ្គេមយើងដំណើរការល្អបែបហ្នឹងបើហ្គេមយើងយើងថាអឺមហ្គេមយើងដំណើរការជាមួយនឹង duration ហ្នឹង10ដូចជាវាយុពេក10គឺវាងាយស្រួលពេកឬមួយក៏វាពិបាកពេកយើងអាចបន្ថែមបន្ថយតម្លៃ duration ហ្នឹងពី UI មកបានតែมันចាំបាច់ modify code ទេបែបហ្នឹងប្រើប្រាស់ជា serial file បាទហើយបន្តមកទៀត ពេលដែលបាននិយាយរ៉េសិនផឺខ្វេសិននឹងមកឲ្យគឺយើងត្រូវការយកវាមកអ៊ីនីសឡាយជាតម្លៃដំបងនៃថាមខោនទ័របាទអញ្ចឹងហេតុអីបានយើងត្រូវមានថាមខោនទ័រនឹងមួយទៀតបាទគឺថាមខោនទ័រនឹងគឺវាចូលរួមក្នុងការប្រតិបត្តិការដកម៉ោងចេញឬក៏ដកវិនាទីចេញបន្តិចម្ដងម្ដងអញ្ចឹងកាលណាយើងធ្វើការដកវាវាត្រូវបានមូឌីហ្វាយហេអញ្ចឹងតម្លៃវាអត់ដប់ដូចមុនទេប៉ុន្តែក្នុងករណីដែលយើងចង់ឲ្យវាទៅដប់ម្ដងទៀតយើងមិនត្រូវការ Uh, variable មួយដែលតែងតែຕົកតម្លៃដែលអត់មានការប្រែប្រួលចឹងអត់ចឹងអ្នកអស់គ្នាអាចចាប់បានហើយកន្លែងនេះគឺ derivation per question បើយើងស្ទើរតម្លៃ10ដែលអត់ប្រែប្រួលទេហាក់ដោយហាក់អាចប្រើហាក់បីដូចជាសម្រាប់ຕົកធ្វើជា reference ចឹងធ្វើជា reference មានន័យថាគឺ យើងដូចយើងយកទៅទុកទុកអីមួយដែលយើងអត់ modify ឯងទុកគ្រាន់តែធ្វើ sample មើលអ៊ីចឹងណានៅពេលដែលយើង modify អីប្រែប្រួលទៅវាលែងស្អាតលែងល្អយើងចង់បកទៅចំណុចដើមវិញយើងយកអា reference ហ្នឹងយកមកម្ដងទៀតបើកន្លែងហ្នឹងគឺយើងយក tham counter នេះស្មើនឹង duration per question ហើយយក tham counter ហ្នឹងទៅ modify ប៉ុន្តែក្នុងករណីដែលយើងចង់ឲ្យវាមកតម្លៃដើមវិញគឺយើងគ្រាន់តែយក tham counter ហ្នឹង អត់ស្មើនឹង duration per second ដងទៀតទៅវាយកតម្លៃពេញដើមវិញហ្នឹងអញ្ចឹងហ៎អញ្ចឹងយើងអត់បាច់ថាអូអឺបាត់បងតម្លៃដើមហ្មងថាតម្លៃដើមមិនមកទេអញ្ចឹងខ្ញុំអត់ដឹងថាប្រមាណនេះប៉ុន្តែឥឡូវនេះយើងដឹងគឺតម្លៃដើមមួយយើងតែងតែស្ទើរຕົកនៅក្នុង duration per question នេះអត់ដែលប្រែប្រួលទេណាអូខេអញ្ចឹងយើងចាប់យកតម្លៃ tham counter ហ្នឹង ជាញពី duration per second រួចហើយយើងយក tham counter នឹងទៅដកតែធម្មតាប៉ុន្តែនៅកន្លែងនេះគឺវាអត់មានអេខោឬក៏ខុសផ្លេចបាទមានន័យថាវាអត់មានអីប្រែប្រួលពីការដែលយើងធ្វើលើកមុននេះយើងគ្រាន់តែយកតម្លៃ10នេះចេញពី duration per second អញ្ចឹងស្ដី duration per question ប៉ុន្តែការប្រែប្រួលរបស់ tham counter ហើយនឹងការ lock តើកាន់កនសូលគឺនៅដល់ដដែលគឺវាចេញពី10ទឹកដដែលគឺវាអាចចេញពី10ទៅ9 8អីដូចបំបញ្ញមិនចឹងរហូតដល់0ចឹងវាអត់តមានការប្រែប្រួលទេហើយទឹកដៅរបស់យើងគឺចង់ឲ្យវាប្រែប្រួលយ៉ាងម៉េចបើទឹកដៅរបស់យើងចង់ឲ្យវាមានតម្លៃមួយដែលធៀបនឹងមួយមានថាយកតម្លៃនឹងទៅធៀបនឹងទៅធ្វើជាភាគរយដែលជាផលធៀបឬក៏ហៅថាធៀបប៉ុនៅក្នុងភាសាបច្ចេកទេសគេហៅណ ormaly បណ្ណោមម្លាយនឹងគឺយោតម្លៃទូទៅណាមួយធ្វើឲ្យវាទៅជាតម្លៃរជលោះរវាង0និង1អនអាចលើស1ទេតូចបំផុត0ធំបំផុត1បាទអញ្ចឹងកន្លែងនេះតើយើងຖືយ៉ាងម៉េចបាទទីពតទៅយើងគ្រាន់តែយកតម្លៃ tham counter នឹងធ្វើផលធៀបជាមួយនឹងតម្លៃសរុបរបស់វាបាទខ្ញុំមកទីហោ លោកអរគុណគិតមើលកន្លែងនេះបន្តិចមកខ្ញុំសរសេរក្នុងនេះតែម្ដងគឺហល់ដងទៅការបើក Excel តែលើខ្ញុំគាត់ថាតូចតាទេអត់អីទេយើងគ្រាន់តែតែបន្តិចទេបើកន្លែងនេះគឺអត់ធ្យោថាយើងយក10បាទយើងយក10ចែកនឹង10អញ្ចឹងលទ្ធផលវាយ៉ាងម៉េចគឺ1មែនទេ10ចែក10 1អញ្ចឹងយើងយកតម្លៃសរុបចែកមួយតម្លៃសរុបទៅវាស្មើនឹងជាផលធៀបឬក៏គឺជាការធ្វើនាំមកលាយហើយអញ្ចឹងអត់ធ្យោថាពេលដែល10នេះធៀបទៅវាជាតាម counter ហ្នឹងឯងណា ហើយ10មួយនេះទៀតគឺជា duration per question វាអាចដែរប្រែប្រលតាម counter យើងប្រែប្រលបាទហើយអញ្ចឹងឧទាហរណ៍ថាបើសិនជាຖາມຄ່າຖ້າອេសໄស្ບើសិនជាຖາມ counter បើយើងប្រែប្រលទៅ9អញ្ចឹង9 / 10វាស្មើនឹង0.9អូខេអញ្ចឹងអ្នក ਔ ននេះគេនេះអញ្ចឹងវាຖອຍវាຖອຍជាផលທີບຫນຶ່ງឯងរហូតដល់ຄຳ counter យើងស្មើនឹង0 / 10អញ្ចឹងវាទៅជាគេវាទៅជា0ហ្នឹងបាទហើយគេនេះດັ່ງລາຍນັ້ນຄືອັດ ខុំជាង1ទេហើយក៏អត់តូចជាង0ដែរក្នុងកណីនឹងគឺចន្លោះពី0ទៅ1ជាងជឿងធ្វើផលធៀបបែបហ្នឹងបាទជាងជាហេតុផលដែលយើងត្រូវការមាន variable ពីរដើម្បីសតទុក tham ហ្នឹងគឺ tham counter សម្រាប់ដំណើរការក្នុងការកែប្រែតម្លៃឬកែហៅ modify នឹងមួយមួយទៀតគឺសម្រាប់សតទុកតម្លៃដែលអត់ប៉ះពាល់អត់ប្រែប្រួលទុកជា reference បាទនៅពេលដែលយើងធ្វើការរីសឺសម្ដងទៀតឬមួយក៏ត្រូវការធ្វើផលធៀបគឺយើងយកទៅធៀបជាមួយនឹងតម្លៃដើមនឹងឯងបាទចឹងឥឡូវនេះគឺយើងនឹងក្រានតែ comment អានឹងទុកជា reference ទៅបាទ comment ជាងគឺធ្វើឲ្យ code នឹងវាអត់ execute ហើយយើងទុកជាឯកសារបានបាទចឹងកន្លែងនេះមានន័យថាម៉េចយើងក្រានទៅយក thumb counter នឹងអឺ small យេក៏បាន small ចែកយេក៏បានបាទ នៅយើងយកទៅធ្វើផលធីបជាមួយនឹង duration per second របស់យើងបានអញ្ចឹងក៏បានដែរឬមួយក៏យើងអាចចែកត្រង់នេះដរិចហ្មងក៏បានដែរប៉ុន្តែខ្ញុំគិតថាសសេះអញ្ចឹងគឺល្អជាងវាស្អាតជាងវាបង្ហាញពីជំហានជាងមិនមែនថាអានេះគឺជំហានទី1យើងដកយកតាម counter របស់យើងដកអានេះជិញសិនអីយ៉ាងហ្នឹងណាបាទហើយបន្តមកកន្លែងនេះយើងគឺសំយើងចែកអញ្ចឹងទៅណាអឹមបាទប៉ុន្តែកន្លែងនេះខ្ញុំគិតថាយើងនឹងមានបញ្ហាខ្លះ ដែលយើងគិតដល់តອນដល់ហើយវាជាចំណុចមួយដែលយើងធ្វើវិភាសាជាមួយគ្នាតែខ្ញុំអរខ្ញុំគឺត្រូវតែមានបញ្ហាណាស់មួយតែយើងសាកទេមើលសិនថាមានបញ្ហាអីកើតឡើងអញ្ចឹងយើងសាកទេមើលបើសិនជា tham counter របស់យើងនេះ display តម្លៃធំជាងមួយគឺដឹងថានៅមានបញ្ហាហើយឬមួយក៏តូចពេកមកជាស្រេចឬមួយក៏ដូចទៅថា វិញបាញ់ជាតម្លៃមួយដែលមើលទៅអត់អត់ thumb ទៅយើងអាចមើលឃើញអញ្ចឹងខ្ញុំក៏ថាមានកន្លែងណាមួយដែលអត់អត់ស្រួលយើងត្រូវការប៉ះពော့ប៉ះបើវាអញ្ចឹងណាតែយើងសាកតែមើលសិនបាទពេលក្រោយយើងត្រូវការ test ដើម្បីមើលឃើញថាអូខេវាវាត្រឹមត្រូវឬកខណាអូខេអញ្ចឹងយើងឃើញថាតម្លៃរបស់យើងចេញមកប្រហែលណាខ្ញុំក៏ថាវាដូចជាទៅ zone លឿនពេកណាបាទឥឡូវនេះយើងឃើញថា 9ប្រើតែអឺលូតម្ដងតិចនេះគេយ៉ាងនេះគេនេះគឺ0បាត់ហើយបើស្អីជាយើងគិតនេះវាតូចជាង0បាត់ហើយនេះអជាសន្មៃមិនមែនតូចជាង0នេះគឺចង់និយាយថាកាលណាវាចេញពីខ្ទង់ហើយវាដូចជាដកមិនមែនដកបន្តិចតិចណានឹងអូនគេដកច្រើនហ្នឹងបើខ្លៃនេះគឺ0.99ទេតែដល់ពេលដកដាក់តាຖາມតា0.08បែរជាលូតមកបែនេះបាទ អញ uh, like, like, ្ចឹងខ្ញុំគិតថាដូចអត់ប្រកបក្តីទេព្រោះបាញ់មិនមិញវាយូរដែរបាទបើចឹងយើងបកទៅមើល code របស់យើងវិញតើវាមានបញ្ហាអីកើតឡើងត្រង់ចំណុចនេះបាទនេះខ្ញុំឃើញថាអាចថាចំណុចនេះពីព្រោះកន្លែងនេះយើងបានធ្វើ normalise កន្លែងនេះណាតែដល់ពេលលើកក្រោយទៀតអាតម្លៃដែល normalise នឹងវាយកទៅដក tham ដក delta tham បាត់ទៅហើយ tham ដក delta tham នេះគឺជាតម្លៃដែលអត់ទាន់ normalise ទេអញ្ចឹង អឺយើងយើងនាំលាយតម្លៃជាផលធៀបយើងយកតម្លៃទូទៅនឹងយកទៅចែកកន្លែងនេះបាទប៉ុន្តែអឺដល់ពេលមកជុំទៀតគឺយើងចាប់ដើមយកឲ្យតម្លៃដែលនាំលាយឲ្យទៅដកជាមួយតម្លៃធម្មតាអញ្ចឹងវាមិនខុសគ្នាពីព្រោះតម្លៃមួយទៀតគឺយើងចែកមួយដបតម្លៃមួយទៀតយកអាចបានចែកមួយដបទេអញ្ចឹងធ្វើឲ្យវាមានបញ្ហាកាត់ឡាអញ្ចឹងវិធីដកស្រាយនេះគឺវាមានជា បាទ២៣របៀបតែយើងជ្រើសរបៀបតែ១ទេគឺខ្ញុំគិតថាយើងអមអាចចាយយាហើយក៏បានឬ១ក៏យើងមិនបាច់ក៏បានមានន័យថាខ្ញុំគិតថាកន្លែងនេះប្រសិទ្ធនេះគឺយើងមិនបាច់ចាយជាមួយនឹងរេសានេយើងຕົកឲ្យវាជាតម្លៃធម្មតាគឺតម្លៃអត់ទាន់នាំលាយទៅប៉ុន្តែកន្លែង display គឺយើងនឹងយកឬកន្លែងប្រើប្រាស់គឺយើងនឹងយកជាតម្លៃនាំលាយតែយើងអត់ modify អា thumb counter នេះទៅជា អឺ normalise ទេគឺយើងនឹងដាក់នៅក្នុង variable ផ្សេងមួយទៀតតែបំណងឧទាហរណ៍ថាយើងនឹងដាក់ថានៅក្នុង variable ឬយកយើងដាក់ float ក៏បានហើយបើស្អិនអ្នកគ្នាខ្ជិលទៅ say float ហើយយើងដឹង data thai បើវាប៉ុនគាត់អ្នកគ្នាគាត់ទៅ say var ទៅបាទអញ្ចឹងយើងប្រកាស variable ទៀតឈ្មោះថាបាទអាចថាដាក់ Thom normalise ក៏បានដែរ normalise ទៅជា percent តិចយើងយក time counter នឹងចែកជាមួយនឹង duration ជាតែម្ដងបាទអញ្ចឹងខ្ញុំឃើញថា អើដូច sa យើងចូលចែកបែបហ្នឹងគឺយើងអត់ប៉ះពាល់ដល់ tham counter ទេ tham counter នៅតែ tham counter ដកអញ្ចឹងរហូតតម្លៃរបស់វាគឺនៅតែចាប់ផ្ដើមពីម៉ាន9ឬក៏10ទៅ0ទៅដែរប៉ុន្តែ normal line នេះគឺធ្វើយកអា10ឬក៏9នេះយកទៅធ្វើផលធៀបជាមួយតម្លៃពេញរបស់វា អញ្ចឹងវាទៅជាតម្លៃចន្លោះពី0ទៅ1អញ្ចឹងអាតម្លៃដែលចន្លោះពី0ទៅ1ហ្នឹងគឺនៅក្នុង variable normalise គឺអត់ប៉ះពាល់ដល់ time counter ទេអញ្ចឹងដល់ពេលយើងចង់ debug log វាមើលគឺយើងអាចបាទអ្នកអរគញអាចដាក់ log មួយទៀតក៏បាន current normalise ឬក៏ដាក់តែ normalise ធម្មតាទៅ normal lies បាទហើយខ្ញុំ copy ដាក់មកបាទយើង save ហើយយើងសាក់មក log មើលម្ដងទៀត មកនៅក្នុង console របស់យើងថាតើតម្លៃនាំម្លាយហ្នឹងវា display ត្រឹមត្រូវឬក៏យ៉ាងណាបើជាខ្ញុំឃើញថាតម្លៃនាំម្លាយនេះវាចាប់ដើមដើរទៅហើយនេះចន្លោះបើវាវាចន្លោះពី1ទៅ0ឬក៏វា0ទៅ1ហើយវាដើរទៅវាថយទិញទិញម្ដងវាអត់ថយច្រើនដូចមុននេះឥឡូវយើងសាមកមកខាងលើបំផត់ហើយមើលតម្លៃបាទ អញ្ចឹងតំបងនេះគឺ current count របស់យើង9ណាអ្នកឃើញ9.9ប៉ុន្តែដល់ពេលយើងធ្វើនាំម្លាយវាទៅជា0.99អញ្ចឹងវាតូចជាង1ណាអញ្ចឹងវាមានន័យថាម៉េចវា90%ណាអូខេអញ្ចឹងខ្ញុំគិតថាអ្វីដែលយើងធ្វើនេះត្រឹមត្រូវហើយអញ្ចឹងជំនាញបន្ទាប់គឺយើងនឹងយក duration នេះអឺជាស្អីគឺយកតម្លៃនាំម្លាយហ្នឹងយកទៅបាទបោះទៅឲ្យអឺនេះរបស់យើងអឺ image របស់យើងណាបាទតែដើម្បីបោះតើ image របស់យើងកាត់យើងត្រូវការធ្វើឲ្យគេយើងត្រូវការភ្ជាប់រីវ៉ារិនអីចឹងទៅណារួចហើយយើងត្រូវការអញ្ចឹងអញ្ចឹងទៀតទៅណាហ្នឹងហើយអាចអញ្ចឹងអញ្ចឹងហ្នឹងគឺយើងនឹងធ្វើនៅក្នុងវីដេអូក្រោយទៀតបាទអញ្ចឹងវីដេអូនេះគឺយើងនឹងបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទអរគុណអ្នកនរអស់គ្នា